កីឡាករទាំង2បានបង្ហាញខ្លួនប្រកបមុខអ្នកគ្រប់គ្រងរបស់ខ្លួនហើយបើការប្រកួតនឹងចាប់ដើមបន្តិចទៀតនេះនោះទេបើការប្រកួតថ្ងៃនេះគឺក្រុមខ្លាំងបាក់ខ្លាំងប្រកាសជាតាកទាញអារម្មណ៍អ្នកទស្សនាជាច្រើនចូលរួមការប្រកួតពិសេសគឺភ្នំពេញក្រោនកីឡាករបរទេសបាទផ្លាយផ្លាយមែនតើបាទអត់ដែរឃើញនៅកម្ពុជាទេបាទគាត់មកពីក្រៅប្រទេសច្រើនមែនតើក្នុងការជួយក្រុមថ្ងៃនេះបាទយើងទៅមើលចំនួន11អ្នកដំបូងរបស់ក្រុមភ្នំពេញក្រោនមានអ្នកចាំទីអាឡិចសង់មានហ៊ីរ៉ូដាមានយឺមូស្លីមមានកីឡាករហូសេនីស៊ិតបារាំងអុកសវណ្ណជួនច័ន្ទចៅកីឡាករយ៉នស៊ិនកកដាអុកសុធីដែលជាប្រធានក្រុមនិងយូណាថានខាំបែលដែលដឹកនាំដោយលោកសែនសប៊ឺរីក្នុងការប្រកួតនេះនេះគឺប្រព័ន្ធនៃការលេងរបស់ក្រុមភ្នំពេញក្រោនបាទគឺ4-2-2-2បាទខាងលើនោះគឺសង្កេតសម្រាប់4-4-2ទៅហើយមិនដែលគាត់បាច់របស់គាត់បន្តិចទេហើយកីឡាករម្រងមានសួននឿតជុំឆៃយ៉ាកុងច័ន្ទប្រធានជាមួយនឹងសុកបញ្ញាផងដែរបាទនេះ Nagaver សម្រាប់សេហានៅដៃទី1ញឹមសវណ្ណរាគឺសង្គមភ័ក្រសុសុហាណាបាទតាត់សុរុបាទកីឡាករឆេងមេងមករាដានីបាទអាន់ដឺសុនបាទនិងមាឈូអូសាបាទវិសានចូចក៏ត្រូវបានដាក់3នាក់កីឡាករបរទេសបាទគ្រូវឹកលោកមេចាន់ណាបាទកីឡាករបំរុងមានខឹមរៃរុនរានីស៊ូងវិរៈថនចន្ទរាពេជ្រសារីម៉ាត់ណូរ៉ូទីនសានឧសភាយេតចត្រាបាទថ្ងៃនេះតាមលើកឡើងតាមការលើកឡើងរបស់លោកមេចាន់ណាបានប្រាប់ហើយថាថ្ងៃនេះគឺយើងជ្រើសរើសមុនការប្រកួតចាប់ដើមទៀតអញ្ចឹងបាទយើងកំណត់គូណាអញ្ចឹងបានបងប្អូនខ្លះឥឡូវនេះបាល់កាយចេញពីខាងណាកាបាទកីឡាករបារាំងកាត់ទៅចូលកណ្ដាលឥឡូវនេះចាស់ធ្លាប់ឱកាសមកជើងអូយនេះចូលទីខ្លួនឯងបាទបាញ់មិញនេះបាទគាត់ទាត់បាល់បន្តែតែមិនប៉ះជើងមកនេះហត់ពីចូលបាទរីឆាណាកាកំពុងតែដាក់សពីតបាទបាញ់មិញមកដាច់អស់ហើយតែអត់អីទេបាទទប់1-2-1-2បញ្ជូនឱកាសជាថ្មីបាទគ្រប់ក្រងបាល់បន្តទៀតពីណាកាកាត់មករោតំបន់ប្រយុទ្ធតែខ្សែការពាររបស់ក្រោនតែបន្តិចបាទជួនមកក្រោយកន្លែងនេះសហការគ្នាបានល្អកំភៈកំភៈបញ្ជូនមកចូលក្នុងបន្តិចទៅមិនរួចទេឱកាសជាថ្មីបន្តកន្លែងនេះដាច់ហើយមកជើងទៅរួចទេកន្លែងខ្សែការពារកំពុងតែកល់កល់កល់យ៉ាងម៉េចទៅអត់រួចទៀតដាក់គឺរាយនៅមុខទីបាទគាត់ដាក់ដូចលោកមេចនាគាត់និយាយដាក់សំណាក់ដាក់អន្ទាក់បាទដាក់អន្ទាក់បាទឥឡូវជិះមើលចូលអន្ទាក់គ្រូមេចនាពីណាបាទសម្រាប់ក្រុមភ្នំពេញក្រោនឱកាសជាថ្មីចូលអន្ទាក់ដូចយ៉ាងណាកន្លែងនេះឱកាសរបស់ Naga ទៅរួចទេជីជាមខ្សែការពារទៅរួចឬអត់អត់ទេគាត់ clear ឡើងមកលើវិញអញ្ចឹងគឺឃើញថាអន្ទាក់អត់ចូលនៅឡើយទេបាទក្រោនអត់ចូលឥឡូវនេះកាយយកថ្មីរបស់ Naga ចូលវាចូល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 មកមួយជើងនេះបានចុយគាត់ចូលក្លឹបចាស់របស់ខ្លួនបាទមួយជើងនេះល្អមែនតើបាទអន្ទាក់ឥឡូវនេះចូលអន្ទាក់របស់លោកមេចាណាហើយបាទសម្រាប់ភ្នំពេញក្រោនបាទអ្នកគ្រប់តរបាទសោចបាទសបាយនេះអ្នកគ្រប់តរក្រោនមិញនេះអ្នកគ្រប់តរណាកាបាទអ្នកគ្រប់តរមុននោះគឺក្រោនឥឡូវនេះតោះស្នាខ្សែការពារថ្មីបន្តិចមួយជើងស្ដាំចូលប្លោះជើងអេលិចសាន់ដឺយូបាទអញ្ចឹងឲ្យជួយបាល់យ៉ាងម៉េចបាទឲ្យតោះស្នារូបភាពឡើងវិញបន្តបាទកំហុសនេះគឺជាកំហុសរបស់អ្នកចាំប៉តមានការបង្ហាញសមត្ថភាពអស់ផលិតភាពរបស់ខ្លួនណាឥឡូវបន្តប៊ីសាន់ចុចមួយពីរជាមួយសោះសួរណាសោះសួរណាតើរួចទេក៏វល់មកក្រោយតិចសិនបាទមិត្តរួមក្រុមនឹងក្រុមចាំទទួលបាទថ្ងៃនេះខឹមបារីបាទគួរស្នើគឺនៅកៅកៅអីម្រោះបាទស្អីម្រោះបាត់ជើងណែតែអត់ចង់គួរដៅទេបាទមកជើងពីចង្អាយបាទជាយាមមិញបាទដោយបាទកាឡាការដូចគ្នាបាទទស្សនៈកន្លែងនេះក៏គាត់ទាញមកអុកបាទជោគពេកមកជើងនេះបាទប៉ុន្តែខាង CNC គឺធ្វើការផ្សាយផ្ទាល់គូផ្សេងបាទឥឡូវនេះឱកាសរបស់ក្រុមនំពេញក្រោនបាទអ្នកចាំទីសម្រាប់សេហាចាប់បាល់បានឡើងបន្តទៀតហូសនីបាទកំពុងគ្រប់គ្រងបាល់ជូនមកកដាឱកាសបន្តកន្លែងនេះអាចលើកចូលក្នុងប្រអប់តែនេះអត់ទេប្រើជើងបាទធ្វើមិនបានសម្រេចទៀតបាទពីយូមូស្លីមបាទអញ្ចឹងគឺកុំអស់សង្ឃឹមបាទរត់ផងបាទកាលនៅអុយ19កន្លែងនេះសិនកាលាពេលដែលយើងយកពីប្រគួនបាទភូមិពីប្រគួនបាទភូមិនៅមុខមុនទៅហើយចង់លេចខ្លាមមកពេលហ្នឹងបាទអីនឹងចូលឯងអូដល់ប៉ោងសំណាញ់ទីខាងក្រៅទេបាទបាញ់មិញហ៊ួយសិននេះបាទសង្ហាមែនតើបាទពុកមកសម្មោមសមាមនេះតែសាក់លយទៅក្រោយបាទស្តាយសាក់បាល់របស់ហ៊ួយសិននេះបាទលើកមកកោងល្អមែនតើបាទខកគោដៅបាទគោថាលើកដៃទៅហើយសញ្ញោហើយលើកបានល្អមែនតើអ្នកចាំទីអត់ទេបាទកន្លែងនេះបាទជួយបានមកសាទៀតបាទក្រុមណាកាកំភៈ
ឥឡូវនេះរត់មកលឿនលឿនតែម្ដងកន្លែងនេះប៉ះទៅគ្នាមួយពីរបន្តអង្គសវានលើកជើងមកប៉ះជាមួយនឹងយ៉ាងម៉េចហើយបាទមកជើងនេះបាទប៉ះជាមួយស៊ូងវិរៈកាក្រហមបាទកាក្រហមទៅហើយបាទអង្គសវានបាទឥឡូវយើងមើលយ៉ាងម៉េចឥឡូវនេះមានការតវ៉ាគ្នាខ្លាំងណាស់បាទសម្រាប់សេហាឡាវមកទៀតបាទចាំមើលរូបភាពslow motion មើលតើយ៉ាងម៉េចកន្លែងអំបាញ់មិញនេះសុធីបងនិយាយស្រួលជាមួយនឹងបាទកីឡាកររបស់និយាយស្រួលជាមួយអញ្ញាកដាបាទយ៉ាងម៉េចចេះសវានបាញ់មិញលើកជើងនេះមានចេតនាហើយបាទលោកអញ្ញាកដាគាត់បាទមកលៀមតែម្ដងបាទយើងមើលផ្ទៃបាញ់មិញទៅស្រាលទេបាទអុកសវានកាត់ក្រហមទៅហើយឥឡូវទស្សនារូបភាពបាទនេះបាទធ្លាក់អូយសវានលើកជើងមកបាទមកទំហឹងរបស់គេមែនបាទចំបាទឥឡូវស៊ូវិរៈកំពុងតែលំមូលហើយគូសង្គមភៈពណ៌និយាយមួយមួយដែរបាទសវណ្ណយ៉ាងម៉េចបាទញ៉ាកដាឲ្យចេញហើយសូមអញ្ជើញបាទឥឡូវគូប្រកួតនាំមកហើយឥឡូវបាត់កីឡាករខ្សែកម្ពុជាបាទគូឲ្យសោកស្ដាយមែនទែនបាទសម្រាប់ភ្នំពេញក្រោនថ្ងៃនេះបាទខំព្យាយាមមែនតើពិសេសគឺកំពុងតែល្អមកសម្រាប់វគ្គទី2នេះបុកមែនតើបាទនិយាយរួមជះទឹកដាក់ជាងរឿងអីមិនធ្លុះបាទឥឡូវនេះអត់ទាន់ធ្លុះហងបាត់កីឡាករម្នាក់អូឡាយនេះគឺលោកជើងមកវាជ្រុលជ្រុលតិចក៏អញ្ញាកដាក៏មើលទៅសកម្មភាពនេះដូចជាបំណងដូចជាបំណងបាទតែមើលទៅថាបោះក្រុមណាកាកន្លែងនេះមកជើងខខគោដៅទេជើងនេះទៀតទេអោសទៅហើយគប់ជប់តយឆ្វេងទេអត់ទេទៅរួចទេស្លាយមួយមកជើងនេះជួយមកមែនចាំទីឥឡូវសិនទៅយកអូបាទមកជើងនេះបផ្លាតមកវិញបាទចាំទីអាកន្លែងនេះមិញមិញបាទឱកាសមកកីឡាករស៊ុងរះល្អមែនទែនផុតមកអ្នកចាំទីផ្ទះចេញវិញបានអីបាទសំណាមបានបញ្ចប់ទៅហើយសពគ្រប់គឺភ្នំពេញក្រោន0នាការវល1បាទក៏ជាយឹមដែរប៉ុន្តែមិនសម្រេចបាទ Jonathan Campbell បាទកីឡាករដែរ